ឧកាសមិយ៉ាងផន្តេវិសុងវិសុងរខណថាយៈទេសរណេនសហបញ្ចាំងកសមណាកតាំងនៃចសីលាំងយេចាមេទុតេយំពេមយ៉ាងផន្តេវិសុងវិសុងរខណថាយៈទេសរណេនសហបញ្ចាំងកសមណាកតាំងនៃចសីលាំងយេចាមេតតេយំពេមយ៉ាងផន្តេវិសុងវិសុងរខណថាយៈទេសរណេនសហបញ្ចាំងកសមណាកតាំងនៃចសីលាំងយេចាមេអនុកហង្កត្វាសីលាំងទេថាណោភន្តេ